ហើយបន្ទាប់មកដូចខ្ញុំជម្រាបអញ្ចឹងពន្ធនាគារ3ដង2003 2005 2012ហើយបន្ទាប់មកខ្ញុំបង្កើតសមាគមនៅខែ10ឆ្នាំអូខែ7ឆ្នាំ2010ហើយនៅក្នុងសមាគមនេះខ្ញុំបានធ្វើអីខ្លះសង់សាលារៀន2មួយគឺខ្ញុំនៅក្នុងគុកផងខ្ញុំអំពាវនាវដើម្បីសាងសង់សាលានេះហើយបន្ទាប់មកពេលដែលខ្ញុំធ្វើសមាគមនឹងស្ពាន2នៅកោះប្រាក់ស្ពាននឹងប្រវែង116ម៉ែត្រហើយនឹងនៅកោះតូចប្រវែងតែប្រហែល18ម៉ែត្រទេព្រោះឆ្លងប្រែមួយហើយជីកប្រឡាយទឹក3នៅកំពង់ស្ពឺ2នៅខេត្តកណ្ដាល1ម្ដងរហូតមកដល់សប្ដាហ៍ថ្ងៃខ្ញុំបានជីក573ម្ដងហើយហើយចូលសាងសង់វត្តអារាមនឹងយ៉ាងតិចជាង20វត្តដែលខ្ញុំធ្វើបុណ្យធ្វើទានចូលរួមកសាងនេះកសាងនោះតាក់ទងនឹងវត្តបានហើយមិនត្រឹមបំណុលសោកនៅក្នុងឆ្នាំ2008ក៏ដូច2010ដែរប្រមូលស្បៀងហើយឧបករណ៍សម្ភារៈបែបយ៉ាងជូនទៅដល់យោធានៅប្រាសាទព្រះវិហារប្រាសាទតាមុនសាតកបីគឺសកម្មភាពខ្ញុំជាប់មកហើយអត់មានកាប់ចាក់ណាដើរទៅជួយគេតាទាហានក៏ជួយអីក៏ជួយហើយតែជាបរិបទនឹងពេលដែលរដូវដែលមានទឹកជំនន់នឹងខ្ញុំនឹងឲ្យប្រមូលស្បៀងទៅជួលជួយនៅខេត្តព្រៃវែងផងខេត្តកំពង់ឆ្នាំងផងខេត្តកំពង់ចាមផងខេត្តកណ្ដាលផងខេត្តតាកែវផងគឺអត់ឈប់មើលគឺអត់ឈប់ហើយការដោះស្រាយសម្រួលជីវភាពរបស់ប្រជាពលរដ្ឋតាក់ទងទៅចាស់ជរាអ្នកជំងឺសង់ផ្ទះសង់អីហ្នឹងរហូតមកដល់សព្វថ្ងៃហើយខ្ញុំក៏លើកមើលនយោបាយតាំងពីអាណត្តិទី1រហូតដល់អាណត្តិទី5ដកដែរហើយអ្នកដែលគេធ្វើអីកិច្ចសន្យានោះគិតតែពីកិច្ចសន្យាហើយអ្នកគេកាន់អំណាចនោះគិតតែពីការអំណាចហើយអ្នករងគ្រោះនៅតែអ្នករងគ្រោះខ្ញុំនឹកឃើញថាអស់ចិត្តដែរអ្នកដែលធ្វើឲ្យខ្ញុំទុកចិត្តពីមុនគឺអ្នកដឹកនាំគណៈបកប្រឆាំងឥឡូវនេះគឺសង្គមជាតិនឹងខ្ញុំឃើញថាអត់ទៅមុខទេដូច្នេះខ្ញុំធ្វើគណៈបកម្ដងជួយបង្ហាត់បង្រៀនពយល់ពីបរិបទថាមូលហេតុអីបានខ្ញុំបកបើគណៈបកមូលហេតុអីបានខ្ញុំឈប់គ្រប់គ្រងគណៈបកប្រឆាំងវាមានហេតុផលហើយហេតុផលនឹងខ្ញុំដឹងជិត2ឆ្នាំហើយខ្ញុំនិយាយដដែលហើយពីបរិបទមិនបានគ្រប់គ្រងខ្ញុំមានសំណួរថាអញធ្វើអីទៀតបើសិនជាខ្ញុំចង់បានកៅអីដើម្បីសើមាត់ចេះបន្តទៅទៀតទៅបាទហើយបើសិនខ្ញុំអត់ចង់បានទេទាំងអស់នឹងចង់ផ្ដល់ភាពបច្ចៈស្ដែងឲ្យយល់ថាមូលហេតុអីបានយើងអត់មានជោគជ័យហើយវល់គេធ្វើបាន